ហើយសូមតាំងចិត្តទៅទឹងមហាកសលណាតាំងពីទាំងបីទាំងបីជាចូលយ៉ាងណាក៏ដោយណាអញ្ចឹងគឺថាសូមឲ្យបានពងបានកសលជាប្រយោជន៍ណាដល់ញោមប្រុសស្រីទាំងពីរនេះណាសូមឲ្យបានសំប្រកបជួបប្រទះទៅសុខក្នុងចម្រើនរហូតតទៅទាំងអស់គ្នាកូនចៅប្រុសស្រីប្រកបជាកម្មជួយដូរជួយប្រែនៅទីនេះណាសុខចម្រើនសុខភាពល្អទាំងអស់គ្នាជោគជ័យឆ្នាំថ្មីចាប់ពីឆ្នាំនឹងទៅគឺថាតាំងតែសុបាយរីករាយសុខចម្រើនរហូតតទៅណា ยังเป็นแม่ยังพันเต